الحمد لله رب العالمين والصلاة والسلام على نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته បងប្អូនមូស្លីមីនជាទីស្រឡាញ់ក្តីមេត្តាករុណានិងការអាណិតស្រឡាញ់របស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាម្ចាស់មានជាប់ជានិច្ចចំពោះខ្ញុំរបស់ទ្រង់មិនថាពេលណាឬនៅទីណានោះទេទ្រង់តែងតែផ្ដល់ឱកាសដើម្បីឲ្យពួកគេទទួលបាននូវផលបុណ្យជាបន្តបន្ទាប់ពីទ្រង់ជាក់ស្ដែងរដូវហាជីជាឱកាសដែលអល់ឡោះទ្រង់បានប្រទានឲ្យអ្នកមុមីនមានលទ្ធភាពទៅធ្វើហាជីនៅបៃតុលឡាហ៊ីលហារ៉ាមដែលផលបុណ្យរបស់វាធំធេងជាទីបំផុតហើយសម្រាប់អ្នកដែលគ្មានលទ្ធភាពទៅធ្វើហាជីទ្រង់ក៏បានផ្ដល់ឱកាសឲ្យពួកគេទទួលបាននូវផលបុណ្យផងដែរអំពីប្រភេទនៃការប្រតិបត្តិផ្សេងផ្សេងៗដូចជាការបួសនៅថ្ងៃអារ៉ាហ្វាដែលផលបុណ្យរបស់វាគឺត្រូវបានគេអភ័យទោសឲ្យចំនួន2ឆ្នាំគឺនៅឆ្នាំកន្លងទៅនិងឆ្នាំបន្ទាប់មិនតែប៉ុណ្ណោះពួកគេក៏មានឱកាសទទួលបាននូវផលបុណ្យដ៏អស្ចារ្យអំពីការសម្លេះកុរបានផងដែរបងប្អូនមូស្លីមីនតើអ៊ុតហ៊ីយ៉ាឬក៏កុរបាននោះជាអ្វីអ៊ុតហ៊ីយ៉ាឬកុរបាននោះវាគឺជាអ្វីដែលគេបានសម្លេះនៅថ្ងៃរយ៉ាមានន័យថារយ៉ាហាជីនិងថ្ងៃតាស្រីកមានន័យថា3ថ្ងៃបន្ទាប់ពីថ្ងៃរយ៉ាហាជីដូចជាពពែចៀមគោឬក៏អូតគេសម្លេះអ៊ុតហ៊ីយ៉ាដើម្បីផ្ចិតខ្លួនទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាអ៊ុតហ៊ីយ៉ាឬកុរបានជានិមិត្តសញ្ញាមួយក្នុងចំណោមនិមិត្តសញ្ញាទាំងឡាយនៃសាសនាអ៊ីស្លាមដែលត្រូវបានកំណត់ដោយកូរ៉ានសុនណានិងអ៊ីជម៉ាមូស្លីមីនបងប្អូនមូស្លីមីនជាទីគោរពការសម្លេះសត្វឬកុរបានមិនមែនជាអ៊ីបាដាតសម្រាប់តែអ៊ុម៉ាត់នប៊ីមូហាម៉ាត់តែប៉ុណ្ណោះទេគឺអល់ឡោះស៊ុបហានាហ៊ូវតាអាឡាទ្រង់បានដាក់វាជាការប្រតិបត្តិសម្រាប់អ៊ុម៉ាត់ជំនាន់មុនមុនផងដែរដោយទ្រង់បានរំលឹកនៅក្នុងអាយ៉ាតកូរ៉ានថា ولكل أمة جعلنا منسكا ليذكروا اسم الله على ما رزقهم من بهيمة الأنعام សូរ៉ាអល់ហាច់អាយ៉ាតលេខ34មានន័យថាហើយរាល់ប្រជាជាតិគ្រប់ជំនាន់យើងបានកំណត់ឲ្យមានពិធីសម្លេះសត្វដើម្បីឲ្យពួកគេរំលឹកឈ្មោះរបស់អល់ឡោះទៅលើអ្វីដែលទ្រង់បានប្រទានលាភសក្ការៈដល់ពួកគេអំពីសត្វពាហនៈទាំងឡាយនៅក្នុងអត្ថន័យអាយ៉ាតខាងលើទ្រង់ចង់បញ្ជាក់អំពីសារៈសំខាន់នៃការធ្វើកុរបានជាប្រភេទអ៊ីបាដាតមួយដែលទ្រង់ស្រឡាញ់និងពេញចិត្តនិងបានកំណត់ចំពោះប្រជាជាតិគ្រប់ជំនាន់ឲ្យអនុវត្តហើយឧត្តមភាពរបស់វាធំធេងជាទីបំផុតដែលអល់ឡោះស៊ុបហានាហ៊ូវតាអាឡាបានភ្ជាប់វាជាមួយនឹងការសាឡាតនៅក្នុងអាយ៉ាតទី1ទ្រង់បានមានបន្ទូលថា فصل لربك وانحر មានន័យថាចូលអនុវត្តសាឡាតនិងសម្លេះសត្វពាក្យថាសាឡាតគឺសាឡាតុលអ៊ីដមានន័យថាសម្បាយ៉ាងរយ៉ាហើយពាក្យថាសម្លេះគឺសម្លេះអ៊ុតហ៊ីយ៉ាឬក៏កុរបាននេះឯងនេះបើយោងតាមទស្សនៈអ៊ូឡាម៉ាមួយចំនួនប៉ុន្តែវាក៏មានន័យផ្ដោតទៅលើសាឡាតទូទៅនិងការសម្លេះទាំងឡាយណាដែលស្ថិតក្នុងទម្រង់ជាអ៊ីបាដាតដែលត្រូវបានអល់ឡោះបង្គាប់ប្រើផងដែរគឺសម្រាប់អ្នកកំពុងធ្វើហាជីនិងអ្នកដែលមិនបានទៅធ្វើហាជីទ្រង់ក៏បានមានបន្ទូលទៀតថា قل إن صلاتي ونسكي ومحياي ومماتي لله رب العالمين មានន័យថាអោមូហាម៉ាត់ចូលអ្នកពោលថាពិតប្រាកដណាស់ការសាឡាតរបស់ខ្ញុំការបូជាសត្វរបស់ខ្ញុំការរស់នៅរបស់ខ្ញុំនិងសេចក្តីស្លាប់របស់ខ្ញុំគឺសម្រាប់អល់ឡោះដែលជាម្ចាស់គ្រប់គ្រងពិភពទាំងអស់បងប្អូនមូស្លីមីនជាទីគោរពអ៊ីបាដាតឬក៏ការប្រណិប័តមានច្រើនប្រភេទការប្រណិប័តដោយរាងកាយដូចជាការសាឡាតការបួសការប្រណិប័តដោយចំណាយទ្រព្យសម្បត្តិដូចជាហ្សាកាត់ការសដកោះនិងការធ្វើកុរបានព្រមទាំងការប្រណិប័តបញ្ចូលគ្នាទាំងពីរប្រភេទតែម្ដងមានន័យថាដោយរាងកាយនិងដោយទ្រព្យសម្បត្តិដូចជាការធ្វើហាជីនិងធ្វើអ៊ុំរ៉ោះជាដើម ชัยคุลอิสลามอิบนูตัยมียะห์បានរំលឹកថាការប្រណិប័តដែលល្អជាងគេសម្រាប់ទ្រព្យសម្បត្តិគឺការធ្វើកុរបានហើយការគោរពប្រណិប័តដែលល្អជាងគេសម្រាប់រាងកាយគឺការសាឡាតហើយដូច្នោះហើយទើបទ្រង់បានប្រមូលផ្ដុំរវាងការសាឡាតនិងការសម្លេះសត្វនៅក្នុងអាយ៉ាតតែមួយទ្រង់បានមានបន្ទូលថា فصل لربك وانحر មានន័យថាចូលអ្នកអនុវត្តសាឡាតនិងសម្លេះសត្វការសម្លេះសត្វគឺជាការលើកតម្កើងនិមិត្តសញ្ញារបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡានិងជាការបញ្ជាក់អំពីការកោតខ្លាចយ៉ាងពិតប្រាកដទៅចំពោះអល់ឡោះនៅក្នុងដួងចិត្តផងដែរដោយអល់ឡោះទ្រង់បានមានបន្ទូលថា ذلك ومن يعظم شعائر الله فإنها من تقوى القلوب មានន័យថានោះគឺជាបទបញ្ជារបស់អល់ឡោះហើយអ្នកណាដែលបានលើកតម្កើងនិមិត្តសញ្ញានានារបស់អល់ឡោះគឺពិតប្រាកដណាស់ វាបញ្ជាក់ពីទឹកចិត្តដែលកោតខ្លាចទៅចំពោះអល់ឡោះការធ្វើកុរបានគឺយើងអាចចែករំលែកផលបុណ្យប៉ះឡាដល់ក្រុមគ្រួសារនិងអ្នកជាទីស្រឡាញ់របស់យើងផងដែរដោយដែលបានរាយការណ៍នៅក្នុងហាឌីសអាប៊ីសាអ៊ីដរ៉ាឌីយ៉ាឡោះអានហ៊ូគាត់បាននិយាយថា أن رسول الله صلى الله عليه وسلم ضحى بكبش أقرن ثم قال اللهم هذا عني وعمن لم يضحي من أمتي មានន័យថាពិតណាស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានសម្លេះចៀមដែលមានស្នែងមួយក្បាលបន្ទាប់មកលោកបានមានប្រសាសន៍ថាអោអល់ឡោះនេះគឺសម្រាប់ខ្ញុំនិងសម្រាប់អ្នកដែលមិនបានសម្លេះកូរ៉ានអំពីប្រជាជាតិរបស់ខ្ញុំឈៀខមូហាម៉ាឌុប៊ុនឧសៃមីនរ៉ហ៊ីម៉ាហ៊ុលឡោះបានរំលឹកថាការសម្លេះកូរ៉ានគឺជាសុនណាមុអាក់កាដាសម្រាប់អ្នកដែលមានលទ្ធភាពហើយមនុស្សសម្លេះកូរ៉ានសម្រាប់ខ្លួនរបស់គេនិងក្រុមគ្រួសាររបស់គេអលអ៊ុដហ៊ីយ៉ាឬក៏កូរ៉ានវាគឺជាសុនណាមុអាក់កាដានៅក្នុងទស្សនៈអ៊ូឡាម៉ាភាគច្រើនដូចជាមធ្ហាប់អ៊ីម៉ាមសាហ្វីអ៊ីអ៊ីម៉ាមម៉ាលិកនិងអ៊ីម៉ាមអាហ្មាត់ជាដើមដោយបានចែងនៅក្នុងហាឌីសសាហីហ៍ទាំងពីរអលប៊ូខារីនិងមូស្លីមអំពីអាណាសរ៉ាឌីយ៉ាឡោះអានហ៊ូ ضحى النبي صلى الله عليه وسلم بكبش أملح أقرنين ذبحهما بيده وسمى وكبر ووضع رجلاه على صفاحهما នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានសម្លេះសត្វចៀមពីរក្បាលពណ៌សលាយពណ៌ខ្មៅដែលមានស្នែងលោកបានសម្លេះវាទាំងពីរដោយដៃរបស់លោកផ្ទាល់ដោយសូត្រព្រះនាមរបស់អល់ឡោះនិងតក្បៀរបងប្អូនមូស្លីមីនជាទីស្រឡាញ់ឆ្លងតាមការបកស្រាយខាងលើយើងអាចយល់បានថាការធ្វើកុរបានគឺជាប្រភេទនៃការប្រតិបត្តិមួយដែលអល់ឡោះស្រឡាញ់និងត្រូវបានគេជំរុញយ៉ាងខ្លាំងចំពោះការអនុវត្តវាហើយនប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំលោកគឺជាគំរូដ៏ល្អបំផុតនៅក្នុងការប្រតិបត្តិលោកមិនដែលបោះបង់ការធ្វើកុរបានឡើយតាំងពីពេលដែលលោកបានទៅរស់នៅទីក្រុងម៉ាឌីណាការធ្វើកុរបានវាក៏ជាទង្វើនៃការបញ្ជាក់អំពីការដឹងគុណទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាផងដែរដែលទ្រង់បានប្រទាននៅលាភសក្ការៈដល់យើងក្នុងរយៈពេលពេញមួយឆ្នាំនេះបើយោងតាមការបកស្រាយរបស់អ៊ុលម៉ាតាហ្វសៀរមួយចំនួនដូចជាតាហ្វសៀរអលមុខតាសារជាដើមហើយវាក៏មិនមែនជាការខាតបង់សម្រាប់អ្នកដែលចំណាយទ្រព្យសម្បត្តិផ្ទាល់ខ្លួនក្នុងបុព្វហេតុអល់ឡោះនោះដែរផ្ទុយទៅវិញទ្រង់នឹងបន្ថែមនៅអ្នកម៉ាត់ដល់ខ្ញុំទ្រង់ទាំងឡាយណាដែលចេះដឹងគុណចំពោះទ្រង់ដោយទ្រង់បានបញ្ជាក់យ៉ាងច្បាស់នៅក្នុងបន្ទូលរបស់ទ្រង់ថាឡាអ៊ីនសាការតុមឡាអាស៊ីដានណាគុំមានន័យថាប្រសិនបើអ្នកទាំងអស់គ្នាដឹងគុណមានន័យថាដឹងគុណចំពោះអ្នកម៉ាត់ដែលអល់ឡោះទ្រង់ប្រទានឲ្យអ្នកយើងអល់ឡោះនឹងបន្ថែមអ្នកម៉ាត់ឲ្យពួកអ្នកថែមទៀតម្យ៉ាងវិញទៀតយើងក៏បានឃើញនិងបានទទួលរួចមកហើយដែរនៅសាច់កុរបានដែលជាអំណោយជាច្រើនពីប្រទេសផ្សេងផ្សេងហេតុផលដោយសារបងប្អូនមូស្លីមីនភាគច្រើននៅលើពិភពលោកដែលមានលទ្ធភាពពួកគេខិតខំលះបង់ទ្រព្យសម្បត្តិផ្ទាល់ខ្លួនខ្លះដើម្បីចូលរួមនៅក្នុងការធ្វើកុរបានដោយស្វះស្វែងចង់បានផលបុណ្យអំពីអល់ឡោះស៊ុបហានាហ៊ូវតាអាឡាតាមរយៈនៃការធ្វើអ៊ីបាដាតមួយនេះបងប្អូនជាទីគោរពផលបុណ្យនៃការធ្វើកុរបានគឺធំធេងជាងការធ្វើសដកោះធម្មតាបើយើងបរិច្ចាគក្នុងតម្លៃស្មើគ្នាការធ្វើសដកោះធម្មតាគឺយើងមានឱកាសធ្វើគ្រប់ពេលវេលាដែលយើងចង់ធ្វើប៉ុន្តែការធ្វើកុរបានយើងមិនអាចធ្វើកុរបានបានឡើយលុះត្រាតែដល់ថ្ងៃដែលអល់ឡោះបានកំណត់ដូចជាបានបញ្ជាក់នៅខាងលើគឺមានរយៈពេលតែ4ថ្ងៃប៉ុណ្ណោះក្នុងពេលមួយឆ្នាំដូច្នេះប្រសិនបើបងប្អូនមានលទ្ធភាពហើយតែយើងមិនធ្វើវាហាក់បីដូចជាយើងមើលរំលងនិងមិនចាប់អារម្មណ៍ក៏ដូចជាមិនផ្ដល់តម្លៃទៅចំពោះសុនណានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដែលត្រូវបានគេជំរុញយ៉ាងខ្លាំងឬមិនចង់ទទួលបានផលបុណ្យដ៏ធំធេងអំពីការប្រតិបត្តិតាមលំអានរបស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំដើម្បីខ្លួនឯងនិងក្រុមគ្រួសារក្នុងខណៈដែលយើងតែងតែគាំទ្រនិងផ្ដល់ឱកាសនៃការទទួលបានផលបុណ្យប៉ះឡាទៅឲ្យអ្នកដទៃតាមរយៈនៃការទទួលសាច់កុរបានដែលគេបានចែកមកឲ្យយើងទាំងដែលយើងក៏មានលទ្ធភាពនិងឱកាសអាចទទួលបាននៅផលបុណ្យនេះដែរមានន័យថារាល់អ្នកដែលធ្វើកុរបាននឹងទទួលបាននៅផលបុណ្យសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារសម្រាប់ថ្ងៃអាខិរ៉ះហើយអ្នកទទួលសាច់កុរបាននឹងទទួលបាននូវភាពរីករាយនៅថ្ងៃរយ៉ាដូច្នេះបើមានលទ្ធភាពយើងគួរផ្ដល់ភាពរីករាយទៅឲ្យអ្នកដទៃនៅក្នុងថ្ងៃរយ៉ាយើងនឹងទទួលបាននូវភាពរីករាយសម្រាប់ខ្លួនឯងនិងក្រុមគ្រួសារនាថ្ងៃអាខិរ៉ះអ៊ីនសាអល់ឡោះបងប្អូនអាចចូលរួមទៅតាមលទ្ធភាពដែលអាចធ្វើបានឧទាហរណ៍គោមួយក្បាលតម្លៃ700ដុល្លារ ដោយយោងតាមច្បាប់គឺសម្រាប់មនុស្ស7នាក់យើងអាចចូលរួមចំណែកដើម្បីខ្លួនយើងឬដើម្បីនរណាម្នាក់នៅក្នុងក្រុមគ្រួសាររបស់យើងដូចជាឪពុកម្ដាយបងប្អូនកូនចៅនិងចែករំលែកផលបុណ្យនេះទៅដល់ក្រុមគ្រួសារជាទីស្រឡាញ់ទាំងមូលរបស់យើងថែមទៀតផងដោយចំណាយត្រឹមតែ100ដុល្លារឬលើសខ្វះតែប៉ុណ្ណោះចំពោះអ្នកដែលមានលទ្ធភាពហើយប្រសិនបើបងប្អូនពិបាកនៅក្នុងការស្វែងរកដៃគូដើម្បីចូលរួមបងប្អូនអាចចូលរួមតាមរយៈអង្គការឬសមាគមនានាដែលបងប្អូនអាចទុកចិត្តបាន هذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين.